ជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់និងជាទីរាប់អានទាំងអស់គ្នាវិលមកជួបខ្ញុំបាទសុខហ៊ីមសាជាថ្មីម្ដងទៀតហើយដោយមួយរយៈមុនគឺខានចេញវីដេអូធ្វើឲ្យបងប្អូនរងចាំជាយូរខ្លាំងណាស់ប៉ុន្តែឥឡូវនេះអូនសូមសន្យាថាវីដេអូទាំងអស់នឹងវិលមកបម្រើអារម្មណ៍បងប្អូនសាជាថ្មីម្ដងទៀតហើយណាបងប្អូនកុំភ្លេចគាំទ្រខ្ញុំម្ដងទៀតណាដើម្បីកុំឲ្យខាតពេលយូរយើងចូលដល់សាច់រឿងរបស់គាត់តែម្ដងទៅដោយវគ្គនេះគឺជាវគ្គ3គឺជាវគ្គផ្ដាច់ព្រាត់នៃរឿងរ៉ាវរបស់ព្រាយក្រពើបាតបល្ល័ង្កនោះហើយចង់ដឹងថាសាច់រឿងវាមានដំណើរដើមតងទៅជាយ៉ាងណាទៀតនោះសូមបងប្អូនរីករាយស្ដាប់ទាំងអស់គ្នាបន្ទាប់ពីវត្តមានខ្មោចទឹកដែលមកលងបន្លាចពួកគាត់នៅក្រោមដើមឈើនោះវាបែរជាធ្វើឲ្យពួកគាត់ទៅជាសប្បាយចិត្តទៅវិញមិនមែនធ្វើឲ្យគាត់ខ្លាចនោះទេសម្រាប់អ៊ំលូនអ៊ំខួនគឺគាត់កំពុងតែសប្បាយចិត្តខ្លាំងណាស់នៅពេលនោះគាត់មិនបានធ្វើអ្វីវានោះទេគឺឲ្យវាលេងហែទឹកលានអណ្ដាតដាក់គាត់ទៅវិញទៅមកតាមតែចិត្តវាទៅព្រោះអារម្មណ៍គាត់ពេលនេះគាត់មិនមែនខ្លាចវានោះទេគឺខ្លាចក្រពើឯណោះព្រោះដឹងស្រាប់ហើយបើសិនជាវានៅទីនេះច្បាស់ណាស់ពួកគាត់ប្រកាសជាពិបាកទៅផ្ទះវិញរកមធ្យោបាយកម្ចាត់វាជាក់ជាមិនខានបន្ទាប់ពីគាត់ឃើញថាវាហែចុះហែឡើងដោយមិនមានអ្វីមកទៅបាក់វាឬក៏ខំវានោះទេគាត់ជឿជាក់ 100% ហើយថាក្រពើពិតជាមិនមាននៅទីនេះពិតប្រាកដមែនគាត់ពេលនោះគាត់ក៏ប្រាប់ឲ្យអ្នកទាំងអស់គ្នាសងំគេងសិនទៅចាំព្រឹកឡើងចាំបរទូចេញពីទីតាំងនេះប៉ុន្តែដោយបងប្អូនបានដឹងស្រាប់ហើយថាសម្រាប់ពួកគាត់គឺអាចសងំគេងបានប៉ុន្តែសម្រាប់បុរសពីរនាក់នោះវិញគាត់គេងមិនលក់នោះទេព្រោះដឹងស្រាប់ហើយខ្មោចទឹកនោះវានៅលេងទឹកផ្លុងនៅឯក្រោមដើមឈើគាត់ឯណោះសម្រាប់បុរសពីរនាក់នោះវិញគាត់មិនហ៊ានបញ្ចាំងពិលចុះទៅក្រោមដើម្បីមើលវានោះទេគឺឮតែសំឡេងវាលេងផ្លុងនៅទីតាំងនោះដដែលដោយអស់កម្លាំងផងបូកផ្សំជាមួយនឹងការខ្លាចឡើងមួយថ្ងៃវងងាយទៅហើយគាត់ពេលនោះក៏ចាប់ផ្ដើមសងំគេងរលាវស្រាប់តែបាត់សំឡេងវត្តមានខ្មោចទឹកលេងទឹកឲ្យឈឹងគាត់ពេលនោះគាត់ឆ្ងល់មែនតែនគាត់គិតថាប្រហែលជាវាទៅហើយមើលទៅប៉ុន្តែមានឯណាបុរសពីរនាក់នោះស្រាប់តែឮសំឡេងដូចជាមានអ្វីទៅតោងឡើងដើមឈើនោះមកអញ្ចឹងគាត់ពេលនោះគាត់ភ័យខ្លាំងណាស់គាត់ក៏កេះទៅប្រាប់អ៊ំលូនអ៊ំខួននិងនាយុទ្ធប៉ុន្តែដឹងស្រាប់ហើយអ៊ំខួននាយុទ្ធរួមជាមួយនឹងអ៊ំលូននេះគាត់មិនបានសម្រាកនោះទេគ្រាន់តែគាត់សងំតែប៉ុណ្ណោះគាត់ថាកុំមាត់ខ្ញុំមិនទាន់គេងទេខ្ញុំចាំមើលវាតើបុរសពីរនាក់នោះគេរៀងធូរចិត្តបន្តិចព្រោះបាញ់មិញឃើញពួកគាត់បិទភ្នែកសងំសឹងតែគ្រប់គ្នានាយយុទ្ធពេលនោះដោយបារម្ភថាខ្លាញ់មិត្តភ័ក្តិរបស់គេចេះតែខ្លាចទៅគេក៏បានសូត្រនៅបាលីគាថាមាត់ជីបអូចរួចក៏យកដៃរបស់គេទះទៅលើមែកឈើម៉ាំងខ្មោចទឹកនោះស្រាប់តែធ្លាក់ទៅលើដើមឈើវិញលាន់សុកគ្រាំនៅពេលដែលគាត់បញ្ចាំងពិលទៅក៏ឃើញថាបាត់វត្តមានវាឲ្យឈឹងបន្ទាប់មកគាត់ក៏ប្រាប់ឲ្យមិត្តភ័ក្តិរបស់គាត់សងំគេងវិញទៅគាត់ថាលេងអីហើយវាលែងមករករឿងទៀតហើយមិត្តភ័ក្តិរបស់គាត់គឺពិតជាសងំគេងមែនដោយសារតែអស់កម្លាំងឡើងមួយថ្ងៃវងងាយទៅហើយចំណែកឯអ៊ំលូនអ៊ំខួនវិញគាត់សងំជាធម្មតាដោយមិនបានមាត់អ្វីនោះទេក្រោយពីខ្មោចទឹកនោះចេញពីទីតាំងគាត់ទៅគាត់ទាំង5នាក់សងំគេងជាធម្មតានៅក្នុងយប់នោះមិនមានអ្វីមកឆាឆៅគាត់ទេនោះទេគាត់សងំគេងសឹងតែទល់ភ្លឺតែម្ដងលុបព្រឹកឡើងអ៊ំលុននិងអ៊ំខួនគាត់ងើបមុនគេដោយគាត់ទៅមើលស្ថានភាពថាតើក្រពើនោះវាចេញហើយឬក៏នៅពេលដែលគាត់សង្កេតមើលម្ដងហើយម្ដងទៀតឃើញថាក្រពើនោះវាមិនមានវត្តមាននៅទីតាំងនេះទៀតនោះទេបន្ទាប់មកគាត់ក៏ប្រាប់ឲ្យអ៊ំខួនទៅដាស់អ្នកទាំង3នាក់នោះឲ្យចុះមកគឺត្រូវតែនាំគ្នាចេញទៅទាំងប្រលប់នេះតែម្ដងមិនអាចនៅដល់ភ្លឺពេកនោះទេនៅពេលដែលមកដល់ទូកបុរសពីរនាក់នោះបំរុងតែនឹងបញ្ឆេះម៉ាស៊ីនទៅហើយអ៊ំលុនស្រាប់តែគាត់និយាយថាកុំបញ្ឆេះម៉ាស៊ីនអីយើងអ៊ំវាតិចទៅចាំផុតពីព្រៃនេះ
ចាំបញ្ឆេម៉ាស៊ីនបរោះនោះគឺធ្វើទៅតាមគាត់និយាយប្រាប់នៅពេលដែលគាត់ចេញទូកទៅបដាគាត់ឃើញថាគឺមិនមានអ្វីនៅទីតាំងនេះពិតមែនប៉ុន្តែគាត់មានការប្រុងប្រយ័ត្នខ្លាំងណាស់ច្រវាទូកដែរនៅដៃគាត់គឺគាត់កាន់ឡើងណែនតែម្ដងទោះបីជាវាប្រហារគាត់យ៉ាងណាក៏គាត់មានមធ្យោបាយទប់ទល់ជាមួយនឹងវាខ្លះដែរប៉ុន្តែមិនអីនោះទេគ្រាន់តែគាត់ចេញផុតពីព្រៃនេះបុរសនោះក៏ចាប់ដើមបញ្ឆេះម៉ាស៊ីនរួចក៏បរយ៉ាងលឿនសម្ដៅទៅដីគោកធ្វើយ៉ាងណាឲ្យផុតពីទីតាំងនេះសិនប៉ុន្តែគាត់និយាយថាអំឡុងពេលនោះមេឃគឺនៅងងឹតនៅឡើយទេគាត់បរបណ្ដើរគាត់បញ្ចាំងពិលមើលផ្លូវបណ្ដើរនៅពេលដែលគាត់បរចិត្តទៅដល់ទីតាំងដីគោកដែលគាត់ចុះមកកាលពីថ្ងៃមិញស្រាប់តែគាត់ឮសំឡេងស្រែកហៅចេញពីលើដីគោកនោះថែមទាំងមានឃើញភ្លើងពិលឆ្វែងឆ្វាត់ឡើងពេញនឹងទៀតផងពេលនោះអ៊ំលូនគាត់ក៏ឆ្ងល់ដែរប៉ុន្តែនៅពេលដែលបរទៅដល់ទីតាំងនោះក៏ឃើញថាគឺមានបងប្អូនអ្នកភូមិប្រហែលជា4-10នាក់ឯណោះកំពុងតែស្រែកហៅគាត់ដូចជាបារម្ភខ្លាំងណាស់នៅក្នុងនោះក៏មានឪពុករបស់នាយយុទ្ធដែរពេលនោះទើបគាត់ដឹងថាតាមក៏ពិតទៅពួកគាត់ទាំងអស់គ្នាគឺមករកគាត់នេះឯងព្រោះគាត់បារម្ភព្រោះបាត់ពួកគាត់ឡើងមកយប់ឯណោះនៅពេលដែលឡើងទៅដល់លើគោកវិញឪពុកនាយយុទ្ធរួមជាមួយនាងអ្នកភូមិគាត់និយាយរបៀបបារម្ភខ្លាំងណាស់គាត់និយាយថាហើយចុះក្មួយឯងចុះទៅខាងនឹងធ្វើអីអ៊ំពិតជាបារម្ភខ្លាំងណាស់ខ្លាចតែក្មួយមានគ្រោះថ្នាក់នោះទេប៉ុន្តែពេលនោះក៏ត្រូវបាននាយយុទ្ធរួមជាមួយនឹងមិត្តភ័ក្តិរបស់គេតបមកកាន់អ៊ំប្រុសវិញថាកុំបារម្ភអីអ៊ំឥឡូវនេះខ្ញុំរកឃើញរបស់ដែលធ្វើឲ្យអ្នកភូមិបាត់ខ្លួនហើយអ៊ំអ្នកភូមិគ្រាន់តែឮនាយយុទ្ធនិងមិត្តភ័ក្តិរបស់នាយយុទ្ធនិយាយបែបនេះពួកគាត់ពិតជាចង់ដឹងខ្លាំងណាស់គាត់សួរជំរិញដដែលថាមែនអីក្មួយមែនអីវាជាសត្វអីទៅក្មួយនាយយុទ្ធពេលនោះគេឆ្លើយថាក្រពើតើអ៊ំក្រពើធំណាស់មួយយប់ទល់ភ្លឺនេះខ្ញុំជាប់នៅលើដើមឈើទេច្បាស់ណាស់តាមក៏ពិតទៅអ្នកភូមិដែលស្លាប់កន្លងមកគឺជាស្នាដៃរបស់វានេះឯងពួកគាត់ទាំងអស់គ្នាពេលនោះនៅមិនទាន់ទៅផ្ទះនោះទេគាត់នៅអង្គុយពិភាក្សាគ្នានៅទីតាំងនោះនៅឡើយគាត់សួរថាតើយើងគួរធ្វើយ៉ាងម៉េចទៅក្មួយបើដឹងថាវាគឺជាសត្វក្រពើហើយប៉ុន្តែមិនដែលឃើញសោះអ្នកនេសាទដែលនៅក្នុងភូមិរបស់គាត់នេះនិយាយបន្តពីក្រោយគ្នាថាពួកគាត់មិនដែលឃើញសោះហើយចុះវាលាក់ខ្លួននៅទីណាគាត់ធ្លាប់ទៅនេសាទតំបន់នោះដែរប៉ុន្តែមិនដែលឃើញវត្តមានវាហើបឲ្យយើងឃើញនោះទេប៉ុន្តែនៅពេលដែលបាត់គឺបាត់អ្នកនេសាទដែលនេសាទនៅក្នុងតំបន់នោះតែម្ដងតើឥឡូវយើងធ្វើយ៉ាងម៉េចទៅក្មួយបន្ទាប់មកទើបនាយយុទ្ធគេណែនាំអ៊ំលុននិងអ៊ំខួនឲ្យបងប្អូនអ្នកភូមិស្គាល់នៅក្នុងយប់នោះតែម្ដងទៅដោយគេបាននិយាយថាពីរអ្នកនេះឲ្យអ៊ំដែលជាមិត្តភ័ក្តិរបស់ខ្ញុំធ្លាប់បួសរៀនជាមួយគ្នាតាំងតែពីតូចមកម្លេះហើយខ្ញុំហៅពួកគាត់មកគឺដើម្បីតែជួយដោះស្រាយរឿងនេះឲ្យណាអ៊ំបងប្អូនអ្នកភូមិគ្រាន់តែឮបែបនេះស្រាប់តែលន់មាត់សឹងតែគ្រប់គ្នាថាអូអន្តិតពីរអ្នកនឹងមែនដែលក្មួយយុទ្ធឯងតែងតែប្រាប់អ៊ំនោះពេលនោះនាយយុទ្ធក៏ឆ្លើយតបទៅកាន់ពួកគាត់វិញថាត្រូវហើយអ៊ំគឺគាត់ទាំងពីរអ្នកនឹងហើយសម្រាប់អ៊ំលុននិងអ៊ំខួនវិញគាត់ក៏បានជម្រាបសួរគេជម្រាបសួរឯងដោយដឹងថាពួកគាត់ទាំងអស់គ្នាបានដឹងពីសាវតារបស់គាត់ហើយគឺដោយសារតែនាយយុទ្ធប្រាប់ទៅកាន់ពួកគាត់ទាំងអស់គ្នានេះឯងអំឡុងពេលនោះបងប្អូនអ្នកភូមិក៏បានសួរទៅកាន់គាត់ទាំងពីរនាក់ដែរថាហើយចុះក្មួយឯងមកតាំងពីពេលណាមិនដេចបានជាពួកអ៊ំអត់ដឹងគុំតែឪពុកនាយយុទ្ធនេះប្រាប់អ៊ំតើថាពួកក្មួយមកទីនេះតាំងតែពីថ្ងៃហើយបាត់ឡើងមួយយប់ហើយទើបពួកអ៊ំឆោឡោដើររកពួកក្មួយទាំងយប់បែបនេះពេលនោះទើបអ៊ំលូនអ៊ំខួនគាត់ក៏បាននិយាយប្រាប់ទៅកាន់បងប្អូនអ្នកភូមិថាគឺដោយសារតែពួកខ្ញុំចង់ទៅស៊ើបរកទីតាំងវានឹងហើយអ៊ំទើបបានជាបថុយទៅបែបនេះឥឡូវពួកខ្ញុំស៊ើបដឹងហើយថាវានៅតំបន់ណាហើយវាជាសត្វអ្វីដែលបង្កគ្រោះថ្នាក់ដល់អ្នកភូមិប៉ុន្តែឥឡូវនេះខ្ញុំច្បាស់ការ 100% ហើយអ៊ំគឺជាសត្វក្រពើនោះឯងប៉ុន្តែខ្ញុំមិនដឹងទំហំរបស់វាប៉ុណ្ណានោះទេគាត់និយាយបានតែប៉ុណ្នេះ
ก็มีนอมโปรมเนี่ยได้กดชิเนเนซาในขนมภูมินี้สู้แต่การกดได้ทาจอเลยตายืงทเวยังไม่เตะขโมยอมลุนหนึ่งอมคูนเปนุก็ชลอยทามาโชว์บายคือมีนตายบัญชาวีไอลางเลยกุกสันติอมเตือบอายกำจับเวียบานดมบงยืงเตอตายโรคตีต่างนาซอมรมมวยทเวอันเตะจำเวียสนาอมเตือบอายจับกาเวียบานกอดในใยบานแต่ปนนี้ลูกปูได้กดทลบโจเตเนซาโรดองกดบานในใยปรับมอทาอ๋อตีต่างได้ยืงเตอทเวทเนเวียนุคือมันควาเตขมวยจำมือเปปรกระลมบันติจำปูน้อมขโมยเติมมือตีต่างได้เติมนอกอายทเวทเนจับเวียบานในอมลงเปนุลูกอมได้กวารุนในขนมภูมิกดกบานสัวแต่การอมลุนอมคุณได้ทาโจขโมยบ่มรองทาหนึ่งทเวทเนแบบไม่เติบอายจับเวียบานเปนุอมลุนอมคูนกดบานในเยธาคือเมียนตายโรคสัตว์เอาไว้หมอกบัญชาวิเตอมรู้ยังมันจะบาเตธาตาเวียนรัวในขนมดอมบอลนาอย่างหายนะก็จำนายประหายเจียมวยยุบมวยทั้งไงได้เติบอายบัญชาเวียเอาหมอกโรคตีต่างเนยังบานหายซัดได้อายบัญชาวิบานคือเมียนตายโกนกูเตนาอมไอเลยยื่งเตอดาวรอโกนกูไอบานสันกวดในเยบานแต่เติมนี้ก็มีนอมโปรมาเนี่ยได้ในขนมจำนำกวดโน้ในเยธาอ๋อเตะตอนจมูกนังโกนกูโกนกระใบนี้ขโมยกลมบรอมไอเตียนนะก็มีนกูกระใบปลาได้ไอเลยอันเจขโมยจำโยกูระบอมเตอปนตายเวเดียงจุ่มตรงบันติมันดังทาอายปลากาบานหรือก็มันบานติขโมยเปนุอมล้นก็บานในเยมทาบาดมันไอเตอมคือปนนังบานหายขยมกรอนตายโยกเตอบัญชาเวแต่ปนโนขยมมันเอาเวียงวบเตนาอมลงเปนุเมย์คือทาบานพลือบัตแต่หายอมลุนหนึ่งอมคูนร่วมจิมวยหนึ่งในยุทธก็บานในเยปราตการบอมโอเนี่ยพมทาต่อต่อยืงคือจับดาวเรียบจอมต่างตายปีปรลมในไตแต่มาดองปนตายยืงเตอตายเรียบจอมอุปกรณ์นะได้จำบัดอาจับวิบานนิเยเตอเปนุกดดาวบันดาก็นิเยจิมวยหนึ่งบอมโอเนี่ยพมันดาปราตการปูกดถาตาเตอโรคอุปกรณ์ไว้คละด้ามใบยกหมอกำจับวีแอนจังเตอสำหรับปูกดเตียงใบเนี่ยนังปีเนี่ยเตียดเตอจีมดเพรบอลนิยุดนี้ปูกดปัจจีออกกำลังครั้งน่ะกดดาวเตอเตียนิยุดด้ามใบโฮบายโฮบตึกปรูอมลงเปเดกดจวบในเรือดามเชือนุกดมันบานโฮบายจ่ายโนเตคือโฮบตายเตยตัวเตแต่ปนโนจำนายอายบอมโอเนี่ยผมได้มีนวัตมีนในตีนุตังอ๋อคือถ้าปัจจีปูกดเตอโรอุปกรณ์แมนเนี่ยคละก็มีสโนสนาหรือก็ระบนามุดเจอโดยเชียประเภทกำเพลิงสนกกำเพลิงไอแอนจังเตอทัวอย่างน่าอ้อยมีระบได้เวียกายนังคลางบันติดำใบตุบตัวจมวยนังกระปืนนูกระเลยแต่การอมโปรมันเนี่ยนวิ่งกดดาวเตอดักกูระบกดหมกเตียเนียหยุดโยแต่มาดองเนเปได้หมดดอลกดปรับแต่การโบรอเตียงใบเนี่ยบัวเนี่ยนิทาเตยขโมยกูก็ท่าอมดักมาดอลหายปลากาวิยังไม่ขโมยปลาตามนังเตอตัวใบจีวีงวบก็มันไอแดนขโมยสำคัญอ้อยตายกำจับสักกระปืนนูบานกระเลยแต่การอมลนนังอมคูนอมลงเปนูวิงได้กำปงตายหยอดใบบรรดาหมดก็ในเยปรับแต่การอมโปรโนธาบาดออกกุนไฮอมออกกุนไฮอมคือทาในเยลังหยอบชเมแต่มาดองบรรดาใดระบอกกดมันต้อนพลิกหยอดใบโจมอนุเตในเยเตอคือเดซาตะกดเฮลคลังนะอดใบลังสังตายมวยไงไปยุบเตอหายมวยสันตุกรอยมกสลับแต่เคยบองโอเนี่ยผมมกเตียในหยุดจรานคลังนะมิ้นเตียงโปรเตียงสไลติดพองให้ปูกดมกนี้คือเดซาตายจองดังเรื่องราวได้เตอจับสักกระปืนนูไอจำนายปูกดวิงคือบายชายละมอมบรรทบมกกดในเยปราตการอมโปรร่วมจมวยนังปูได้กดจีเนเนซาในขนมลำบอนนี้เอาเรียบจอมเจงตูเตอโรกตีตังได้เตอบัญชานิสันจำนายโกนโกกดมันตัวดักเตอพลีมนุเตคือกดตุกนุตีนิสันกดเตอโรกตีตังนะได้เมียนจำไงซ่อมรวมปีลำบอนได้กระปืนนูเวตายตายเวียประหามนูรุ่ยรอลปูกอดเตียงออกเนี้ยก็เรียบจอมบอตูเจงเตอตูได้เจงเตอเปนุคือเมียนตายปีตูนูเตเดซาแต่กดปราบหากลมเตอเนียจรานไอน้อมตายบังอาวีไอหมกตีนิแต่ปนอบาสันเจเวียประหาคือยังปีบากขนมกาตบตัวจิมวยหนึ่งเวคลังนาทัวยังนะ
ទៅដល់ទីតាំងដែលត្រូវបញ្ឆោតវាសិនលោកពូនេសាដែលគាត់ឧស្សាហ៍ទៅតំបន់នោះជាងគេគាត់ចង្អុលទៅទិសខាងលិចនោះថានោះក្មួយគឺជាតំបន់ដែលពូប្រតិកម្មក្មួយហើយតំបន់នោះនៅពេលដែលគាត់មើលទៅឃើញថាវាមានដីទួលនិងមានដុំព្រៃដុះកទ្រុបគួរសមបន្ទាប់មកគាត់ក៏បរទូកយ៉ាងលឿនសម្ដៅទៅទីតាំងនោះសិនអ៊ំលុននិងអ៊ំខួនគាត់និយាយប្រាប់ទៅកាន់លោកពូថាកន្លែងនេះគឺសមរម្យឲ្យពូសមរម្យហើយបើយើងកលេចពីទីតាំងនេះទៅទីតាំងដែលខ្ញុំជាប់នោះដូចជាមិនសូវឆ្ងាយពីគ្នាប៉ុន្មានទេដូច្នេះក្រពើនេះប្រកាសជាធ្លាប់ចូលមកក្នុងតំបន់នេះជាមិនខានគាត់និយាយបានតែប៉ុណ្នេះពេលនោះគឺចូលទៅដល់ទីតាំងដែលគាត់ត្រូវចតទូកល្មមនិយាយទៅក្នុងតំបន់នោះគាត់ថាអត់មានកន្លែងចូលទូកត្រឹមត្រូវទេគឺសុទ្ធតែដុំព្រៃដែលដុះលយចូលមកក្នុងទឹកទាំងអស់ពួកគាត់ឆ្កាចូលតែប៉ុណ្ណោះពេលនោះគាត់ឆ្កាព្រៃបណ្ដាគាត់សម្លឹងមើលជុំវិញនេះបណ្ដាគាត់ខ្លាចវាយប្រហារអញ្ចឹងទៅប៉ុន្តែក៏ត្រូវបានលោកពូម្នាក់គាត់និយាយមកថាធ្វើយ៉ាងណាឆ្កាឲ្យចូលទៅដល់ខាងក្នុងសន្ទនក្មួយគាត់និយាយមកទៀតថាកន្លែងនេះមិនមែនអត់មានផ្លូវមកដល់តំបន់នេះនោះទេមានតើគ្រាន់តែវាងឆ្ងាយនិយាយទៅការឆ្កាព្រៃរបស់គាត់នេះគឺគាត់ឆ្កាដើម្បីឲ្យក្រពើនោះដឹងផងឲ្យដឹងថាមានមនុស្សមករស់នៅឬក៏ទន្ទ្រានតំបន់នេះដូច្នេះវាប្រកាសជាមកចាំវាយប្រហារនៅក្នុងតំបន់នេះជាមិនខាននៅពេលដែលគាត់ឆ្កាព្រៃចូលទៅដល់ក្នុងរួចរាល់ក៏ឃើញថាទីនោះគឺសមល្មមសម្រាប់ឲ្យគាត់រៀបចំធ្វើធ្នាក់ចាប់ក្រពើនេះពិតមែននិយាយទៅការឆ្កាព្រៃដែលគាត់ឆ្កានេះគឺឆ្កាតែព្រៃណាដែលវាលយចូលក្នុងទឹកតែប៉ុណ្ណោះណាមួយគាត់ឆ្កាដើម្បីឲ្យក្រពើនោះដឹងថាមានមនុស្សមកទន្ទ្រានតំបន់នេះផងមើលទៅឲ្យរៀងទលាយស្រឡះដូចជាមានកំពុងទឹកមួយអញ្ចឹងគាត់ធ្វើបែបនេះគឺដើម្បីតែបញ្ឆោតវាឲ្យមកនោះឯងនៅពេលដែលគាត់ឆ្កាឲ្យរួចរាល់ក៏ឃើញថាគឺវាមានទំហំធំល្មមសម្រាប់ឲ្យគាត់ធ្វើធ្នាក់ចាំក្រពើនោះហើយបន្ទាប់មកអ៊ំលុននិងអ៊ំខួនក៏សួរថាចុះលោកពូថាមានផ្លូវចូលហើយចូលមកពីប្រឡោះណាបើខ្ញុំមើលអត់មានឃើញប្រឡោះសោះនេះលោកពូរួមជាមួយនឹងនាយុទ្ធនិងមិត្តភ័ក្តិរបស់នាយុទ្ធនិយាយថាមានតើនោះគឺចូលមកពីចន្លោះនោះប៉ុន្តែដោយសារតែវាផ្លូវចាស់អញ្ចឹងហើយបានជាវាបិទបាំងអស់រលីងនាយុទ្ធគេនៅតែបន្តនិយាយទៀតថាការពីមុនតំបន់នេះគឺភូមិចាស់គឺមានប្រហែលជា 4-5 គ្រួសាររស់នៅក្នុងនេះតែប៉ុណ្ណោះប៉ុន្តែដោយសារតែទីនេះវាសម្បូរពោះពេកទើបបានជាគេរើចេញពីទីតាំងនេះទៅនៅដីខ្ពស់អញ្ចឹងទៅតែពេលមុនគឺមានមនុស្សរស់នៅទេនៅពេលដែលនាយុទ្ធគេនិយាយរួចរាល់ហើយពួកគាត់គឺថាបានឆ្កាសមល្មមសម្រាប់ឲ្យគាត់ធ្វើធ្នាក់គាត់មិនមែនហត់ស្កាទាំងស្រុងនោះទេដីវារៀងវាលគួរសមដែរគ្រាន់តែមានបន្លាដែលចំណាំថាដុះនៅតាមទន្លេបងប្អូនប្រកាសជាស្គាល់ហើយខ្ញុំអត់ស្គាល់ឈ្មោះបន្លានោះទេបន្ទាប់មកគាត់ក៏រៀបចំអួនបងប្អូនប្រកាសជាស្គាល់អួនហើយនៅពេលដែលគាត់យកមកគាត់កាត់អួននោះឲ្យសមល្មមតែកន្លែងគាត់ធ្វើធ្នាក់តែប៉ុណ្ណោះហើយរបៀបធ្វើរបស់គាត់គឺដាក់ពន្រាយអួននោះនៅនឹងដីហើយចងខ្សែវាយ៉ាងធំចាំសណ្ដោងវាទៅលើដើមឈើចំណែកអួនដែលនៅនឹងដីនោះវិញគាត់យកស្លឹកឈើងាប់មកវានៅពីលើវាដើម្បីកុំឲ្យវាច្រណាំថាគឺជាសាច់កណាត់អួននេះអញ្ចឹងទៅហើយអួនមិនមែនអួនទួយឯណាអួនធំខ្លាំងណាស់គាត់កាត់ចេញជា2ជា3ឯណោះដាក់ទម្រួតលើគ្នាឡើងពី3កង់គាត់ខ្លាចវាធំជ្រុលអាចនឹងរើរួយអញ្ចឹងទៅទើបបានជាគាត់ប្រុងប្រយ័ត្នបែបនេះនៅពេលដែលគាត់ធ្វើរួចរាល់អស់ហើយពួកគាត់ក៏នាំគ្នាសម្រាកបន្តិចដោយសារតែរៀងហត់ផងព្រោះមនុស្សដែលមកនេះគឺមានប្រហែលជា10នាក់ជាងតែប៉ុណ្ណោះណាមួយត្រូវឆ្កាព្រៃឆ្កាអីចឹងទៅធ្វើឲ្យពួកគាត់រៀងហត់និងរវើយបន្តិចជាពិសេសគឺការធ្វើធ្នាក់និងធ្វើអន្ទាក់ដោយបងប្អូនបានដឹងស្រាប់ហើយការធ្វើគឺគាត់ប្រុងប្រយ័ត្នខ្លាំងណាស់តើត្រូវចងពីដើមឈើណាទៅដើមឈើណាអីអញ្ចឹងទៅហើយតើត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យក្រពើនោះវាសង្ស័យអីអញ្ចឹងទៅប៉ុន្តែមិនអីនោះទេគាត់ថាចំណាយពេលវេលាយូរបន្តិចឲ្យតែអាចចាប់ក្រពើនោះបានណាមួយគាត់ត្រូវរកសាច់ស្រស់ឈាមស្រស់ដើម្បីយកមកបង្ហូរនៅទីតាំងនេះឲ្យវាមានក្លិនឆ្អាបអីអញ្ចឹងទៅធ្វើយ៉ាងណាដើម្បីឲ្យតាក់ទាញក្រពើនោះមកទីតាំងតំបន់នេះសិន
រួចរាល់ពួកគាត់ក៏នាំគ្នាបរទូកយ៉ាងលឿនសម្ដៅទៅទីតាំងដីទួលផ្ទះគាត់សិនអំឡុងពេលនោះអ៊ំលុននិងអ៊ំខួនគាត់ប្រាប់ឲ្យអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នប៉ុន្តែអំឡុងពេលគាត់ធ្វើគាត់បានសង្កេតមើលហើយទឹកនៅក្នុងតំបន់នោះគឺមិនរង្គើនោះទេណាមួយទោះបីជាវាមកវាក៏មិនហ៊ានវាយប្រហារមនុស្សច្រើនបែបនេះដែរព្រោះដោយដឹងស្រាប់ហើយនៅលើទូកមួយទូកមានរហូតដល់6នាក់ឯណោះដូច្នេះបើសិនជាវាហ៊ានវាយប្រហារគាត់អាចជួយគ្នាទៅវិញទៅមកបានជាពិសេសអ៊ំលុននិងអ៊ំខួនរួមជាមួយនឹងនាយុទ្ធនេះគេមានកំបិតស្និទ្ធម្នាក់មួយចំណែកឯបងប្អូនអ្នកភូមិគឺមានសិតតែផ្លែស្នោទាំងអស់បើវាមកយ៉ាងណាក៏វាទូកសាច់របស់គាត់ដែរនិយាយទៅក្រយៅរបស់សត្វក្រពើនេះវាចូលចិត្តវាយប្រហារតែកន្លែងស្ងាត់តែប៉ុណ្ណោះបើសម្រាប់មនុស្សច្រើនបែបនេះវាកម្រវាយប្រហារខ្លាំងណាស់តួតែវាឃ្លានចំណីខ្លាំងទៅវាមកវាយប្រហារយើងទាំងមានមនុស្សច្រើនបែបនេះនៅពេលដែលគាត់បរទូកទៅដល់ដីភូមិវិញគឺថាមានមនុស្សច្រើនណាស់ចាំមើលផ្លូវគាត់សូម្បីតែលោកអ៊ំមេភូមិដែលគាត់មិនទាន់ដឹងរឿងកាលពីយប់មិញគាត់ក៏ដឹងរឿងក្នុងពេលវេលានេះដែរគាត់សួរថាចុះមិនប្រាប់គាត់ប៉ុន្តែក៏ត្រូវបានលោកពូដែលនៅលើទូកគាត់និយាយថាខ្ញុំទៅដល់ផ្ទះអ៊ំហើយប៉ុន្តែអត់ឃើញអ៊ំនោះទេអ៊ំស្រីថាអ៊ំទៅប្រជុំពេលនោះលោកអ៊ំមេភូមិគាត់និយាយមកថាត្រូវហើយអញទៅប្រជុំគឺប្រជុំរឿងបាត់មនុស្សរឿងមានបញ្ហាក្នុងតំបន់នេះនឹងឯងឥឡូវយ៉ាងម៉េចហើយដឹងដាមថាកើតដោយសារសត្វអីនៅពេលនោះពួកគាត់ឆ្លើយសឹងតែព្រមគ្នាថាគឺដោយសារតែសត្វក្រពើតើអ៊ំសត្វក្រពើតើបន្ទាប់មកគាត់ក៏ងាកសួរទៅកាន់អ៊ំលុនអ៊ំខួនថាចុះអន្តិតពីអ្នកនេះទើបមកពីណាដូចជាដែលឃើញមុខសោះនេះពេលនោះគាត់បំរុងតែហាមាត់និយាយទៅហើយក៏ត្រូវបានឪពុករបស់នាយុទ្ធគាត់និយាយមកថាគឺជាក្មួយរបស់គាត់គឺវាមកជួយកម្ចាត់សត្វក្រពើនោះឯងហើយមូលហេតុដែលពួកយើងដឹងថាគឺជាសត្វក្រពើដែលវាយប្រហារមនុស្សគឺដោយសារតែពួកវាយប់មិញហ្នឹងគឺបាត់ឡើងមកយប់តែម្ដងខ្ញុំភ័យខ្លាំងណាស់ខ្លាចតែវាមានបញ្ហាអីនោះទេវាជាប់នៅលើដើមឈើនៅឯកោះខ្មោចឯណោះបងនៅឯកោះខ្មោចឯណោះលោកអ៊ំមេភូមិគាត់ឮបែបនេះគាត់និយាយថាអូក្មួយមកជួយទេអីហើយចុះក្មួយមកពីភូមិណាហើយត្រូវជាសាច់ញាតិរបស់អ្នកណាដែរពេលនោះនាយុទ្ធគេនិយាយថាបាទអ៊ំគឺជាមិត្តភ័ក្តិរបស់ខ្ញុំគឺធ្លាប់បួសរៀនជាមួយគ្នាណាអ៊ំគ្រាន់តែឮបែបនេះលោកអ៊ំមេភូមិគាត់ភ្ញាក់តែម្ដងគាត់ថាហាគឺជាអន្តិត2នាក់ដែលក្មួយប្រុសឯងធ្លាប់រំលឹកប្រាប់អ៊ំនឹងមែនអាយ៉ាសិតតែគ្រូអាគមតើនេះអញ្ចឹងតើបានជាអ៊ំមើលទៅរៀងមើងម៉ាត់ជាងគេហើយក្មួយមកដល់តាំងតែពីអង្កាលមិនបានជាអ៊ំអត់ដឹងសោះអ៊ំលុននិងអ៊ំខួនពេលនោះគាត់ឆ្លើយថាបាទអ៊ំបាទដំបូងខ្ញុំគិតថាចង់ទៅស៊ើបទីតាំងនោះសិនក្រែងម្លងមិនមែនថាជាសត្វក្រពើទើបមិនទាន់និយាយប្រាប់ទៅកាន់អ្នកភូមិបែបនេះណាអ៊ំព្រោះខ្ញុំខ្លាចរំខានអ្នកភូមិលោកអ៊ំមេភូមិគាត់ឮបែបនេះគាត់និយាយថាអូយក្មួយហើយទៅរំខានអីម្នាក់គឺភ័យដោយសារតែរឿងនេះហើយណាក្មួយហើយចុះឥឡូវតើក្មួយរកមធ្យោបាយកម្ចាត់វាបានហើយឬនៅនាយុទ្ធគេនិយាយតបថារកឃើញហើយអ៊ំនៅឯខាងលិចឯណោះនៅភូមិចាស់ណាអ៊ំគឺពួកខ្ញុំរៀបចំអន្ទាក់នៅទីនោះប៉ុន្តែមិនដឹងថាវាមកឬក៏អត់តែមើលទៅតំបន់នោះដូចជាទំនងខ្លាំងណាស់អ៊ំលោកអ៊ំមេភូមិគាត់បន្តរៀបរាប់ទៀតមកថាមិនអីទេក្មួយបើត្រូវការអីប្រាប់មកកាន់អ៊ំមកអ៊ំស្នើសុំគេបានហើយគេនឹងដាក់កងកម្លាំងមួយចំនួនមកជួយយើងសំខាន់ឲ្យតែច្បាស់ថាជាសត្វក្រពើណាក្មួយអ៊ំលុននិងអ៊ំខួនគាត់ឮបែបនេះគាត់និយាយថាត្រូវឲ្យអ៊ំខ្ញុំពិតជាត្រូវការកងកម្លាំងពិតមែនជាពិសេសគឺកំភ្លើងព្រោះបើមើលទៅតាមក្រពើនោះគឺធំខ្លាំងណាស់របស់មួយចំនួនរបស់ធម្មតាគឺมันអាចចាក់សម្លាប់វាបាននោះទេមានតែប្រើកំភ្លើងទេអ៊ំនៅពេលដែលនិយាយគ្នារួចរាល់អស់ហើយលោកអ៊ំមេភូមិគាត់ក៏ធ្វើទៅតាមអ៊ំលុននិងអ៊ំគួននិយាយប្រាប់ដល់គាត់ទៅស្នើកងកម្លាំងប៉ូលីសប្រហែលជា 4-5 នាក់អញ្ចឹងទៅនិយាយទៅចំណននោះគឺមានប៉ូលីសហើយបន្ទាប់មកទើបពួកគាត់មកជុំគ្នារកមធ្យោបាយថាត្រូវកម្ចាត់វាយ៉ាងម៉េចអញ្ចឹងទៅនៅពេលដែលគាត់មកដល់គាត់ក៏រៀបចំធ្នាក់មានដូចជាកូនគោនិងសត្វមាន់សត្វទាមួយចំនួនដែលគាត់ត្រូវយកទៅតាមខ្លួនដែររបស់នេះគាត់យកទៅអាចឈាមបង្ហូរចោលនៅក្នុងតំបន់នោះតែប៉ុណ្ណោះធ្វើយ៉ាងណាឲ្យវាមានក្លិនឆ្អាបដើម្បីទាក់ទាញក្រពើនោះឲ្យមកទីនេះហើយជាពិសេស
គឺមានកងកម្លាំងប្រហែលជា 4-5 នាក់ចាំជួយគាត់ដូច្នេះអ្នកភូមិមួយចំនួនគាត់មិនឲ្យទៅនោះទេឲ្យទៅតែអ្នកសំខាន់តែប៉ុណ្ណោះហើយជាពិសេសគឺកំភ្លើងនេះឯងគាត់ថាកំភ្លើងសំខាន់ខ្លាំងណាស់បើតាមគាត់មើលស្នស្នាឬក៏របស់មុតស្រួចមួយចំនួនมันអាចចាក់សម្លាប់វាបានទេបើតាមទំហំរបស់វានិយាយគ្នារួចរាល់ពួកគាត់ក៏នាំគ្នាធ្វើដំណើរទៅក្នុងតំបន់នោះពេលនោះចេញទៅតែ2ទូកប៉ុណ្ណោះគ្នាមានមិនដល់5ដណ្ដប់អ្នកនោះទេហើយគាត់ទៅនេះគឺសុទ្ធតែជាអ្នកហ៊ានតែប៉ុណ្ណោះសម្រាប់កងកម្លាំងនៅពេលនោះគឺមានគ្នាប្រហែលជា6នាក់នោះទេសល់ប៉ុន្មានអ៊ំលុនអ៊ំខួនរួមជាមួយនឹងនាយុទ្ធនិងមិត្តភ័ក្តិរបស់គេនេះឯងនៅពេលដែលទៅដល់ទីតាំងនោះហើយគាត់បានសម្លាប់មាន់ទានោះទាំងអស់ដោយបង្ហូរឈាមឡើងឆ្អាបពេញនឹងសម្រាប់អន្ទាក់របស់គាត់គឺគាត់រៀបចំឡើងមកស្អាតចំណែកមនុស្សវិញគឺឡើងទៅលើដើមឈើឯណោះត្រៀមកំភ្លើងចាំបាញ់វាតែម្ដងចំណែកកូនគោដែលគាត់យកមកធ្វើជាធ្នាក់នោះគឺគាត់ចងនៅឯផ្អឹបជាមួយនឹងគល់ឈើមួយធ្វើយ៉ាងណាឲ្យវាស្រែកម៉និយាយទៅគាត់អាណិតកូនគោនោះដែរប៉ុន្តែមិនដឹងធ្វើយ៉ាងម៉េចគឺមានតែមធ្យោបាយនេះទើបធ្វើឲ្យក្រពើនោះវាលឺសំឡេងនិងវាមករកទីតាំងនេះជាក់ជាមិនខានពួកគាត់ទាំងអស់គ្នាអង្គុយឡើងមួយសន្ទុះធំឯណោះក៏មិនឃើញថាមានសញ្ញាណាថាមានសត្វមកក្បែរនេះនោះទេពេលនោះគាត់ក៏សង្ងំដកមេសិនដោយសារតែគាត់យកមកខ្លះដែរប៉ុន្តែគាត់ហូបមិនឲ្យស្វឹងនោះទេគ្រាន់តែហូបកម្ដៅពោះនិងចាំមើលផ្លូវវាតែប៉ុណ្ណោះសម្រាប់បងដែរគាត់នៅលើដើមឈើគាត់ចាំមើលរហូតថាបើសិនជាវាចូលមកគាត់នឹងឲ្យសញ្ញាទៅកាន់អ្នកខាងក្រោមហើយប៉ុន្តែ 2-3 ម៉ោងហើយមិនទាន់ឃើញមានសភាពណាប្លែកទាល់តែសោះចំណែកពួកគាត់ក៏អង្គុយជជែកគ្នាតិចគឺមិនហ៊ានមាត់លឺនោះទេគឺសង្ងំចាំមើលវាតែម្ដងក្រឡេកទៅមើលកូនគោដែលគាត់យកមកធ្វើជាធ្នាក់នោះវិញគាត់ថាវាស្រែកលឺខ្លាំងណាស់សំឡេងឡើងរំពងពេញព្រៃតែម្ដងព្រោះគាត់ចងផ្អឹបវាជាប់ជាមួយនឹងគល់ឈើលុះមួយសន្ទុះក្រោយមកគាត់ថាដូចជាមានរង្គើទឹកនេះគឺជាសញ្ញាដែលផ្ដល់ចេញពីអ្នកដែលនៅខាងលើពេលនោះពួកគាត់ក៏នាំគ្នាផ្អាកសិនរួចក៏កាន់កំភ្លើងសឹងតែគ្រប់ដៃអ្នកដែលមានកំភ្លើងក៏កាន់កំភ្លើងទៅសម្រាប់អ្នកដែលអត់មានកំភ្លើងក៏កាន់ស្នសឹងតែគ្រប់គ្នាចំណែកអ៊ំលុនពេលនោះគាត់អត់មានស្ននោះទេគាត់ប្រើស្នអ្នកភូមិតែប៉ុណ្ណោះបងប្អូនប្រហែលជាស្គាល់ស្នហើយអ្នកដែលនៅទន្លេគឺគេប្រើរបស់នេះឯងសម្រាប់ចាក់ត្រីធំអ៊ំលុនអ៊ំខួននៅពេលដែលគាត់កំពុងតែសង្ងំនោះគាត់ក៏បាននិយាយប្រាប់ទៅកាន់អ្នកភូមិតិចដែរថានៅពេលដែលវាមកដល់ពេលយើងចូលទៅចាក់វាគឺសំដៅរកតែភ្នែកទៅបានហើយគុំចាក់រកកន្លែងផ្សេងឯសោះពេលនោះក៏មានពូបលីម្នាក់ដែលគាត់អង្គុយនៅទីតាំងនោះគាត់និយាយមកថាមិនចាំបាច់ទៅប្រើស្នោអីទេប្រើតែកំភ្លើងបាញ់វាទៅគឺចប់រឿងហើយមានរហូតដល់6ដើមឯណោះក្រពើឯណាដែលអាចទប់ជាមួយនឹងគ្រាប់កំភ្លើងបានអ៊ំលុននិងអ៊ំខួនគាត់និយាយថាត្រូវឲ្យបងត្រូវហើយប៉ុន្តែខ្ញុំខ្លាចបាញ់វាមិនមុតពេលនោះលោកពូដែលត្រូវជាប៉ូលីសនោះគាត់និយាយថាគ្មានក្រពើណាដែលស្បែកស្វិតនោះឡើយឲ្យតែត្រូវគ្រាប់កំភ្លើងគឺងាប់នោះហើយឲ្យតែច្បាស់ថាវាឡើងមកខ្ញុំនឹងបាញ់ឲ្យបងឯងដឹងដៃខ្ញុំម្ដងបានបន្តិចស្រាប់តែរង្គើទឹកដែលនៅមាត់កំពង់នោះប្រៀបបានដូចជាវាកំពុងតែស៊ីអ្វីនៅក្នុងទឹកនោះអញ្ចឹងនោះគឺជាសត្វមាន់សត្វទាដែលគាត់កាប់វាឡើងមាត់រួចបាចចូលទៅក្នុងទឹកនោះដើម្បីឲ្យមានក្លិនឆ្អាបអញ្ចឹងគឺវាមកតាមរយៈក្លិនឆ្អាបនិងកូនគោដែលកំពុងតែស្រែកនេះហើយមើលទៅបន្ទាប់មកអ្នកនៅខាងលើក៏ឲ្យសញ្ញាថាវាបានស្ងាត់ទៅវិញចំណែកគាត់មើលទៅក៏ឃើញថាវាពិតជាស្ងាត់មែនអ្នកដែលត្រៀមទាញខ្សែគឺត្រៀមទាញរៀងខ្លួនអ្នកដែលកាន់កំភ្លើងគឺកាន់រៀងខ្លួនដូចគ្នាថាឲ្យតែវាមកតម្បាក់កូនគោនេះគឺដឹងតែគាត់បាញ់នឹងទាញខ្សែចាប់វាហើយពេលនោះគាត់ថាវាស្ងាត់បានតែមួយសន្ទុះប៉ុណ្ណោះម៉ែឲ្យស្រាប់តែងើបពីក្នុងទឹកបោសម្ដៅមករកកូនគោនេះតែម្ដងគាត់ថាការវាប្រហាររបស់វាលឿនខ្លាំងណាស់អ្នកដែលទាញខ្សែគេមើលសឹងតែមិនទាន់សម្រាប់អ្នកដែលកាន់កំភ្លើងវិញក៏នាំគ្នាភ្ញាក់សឹងតែគ្រប់គ្នា
គាត់ថានៅពេលដែលវាបោចូលមកគឺវាងើបមកមកកម្រល់វាតែម្ដងទំហំធំខ្លាំងណាស់ថែមទាំងមានភ្នែកឡើងក្រហមឆ្អិនឆ្អៅទៀតផងលោកពូដែលគាត់ចាំទាញខ្សែគាត់ទាញសឹងតែមិនទាន់ដោយសារតែគាត់ភ័យពេកគាត់ថាធំណាស់មិនដឹងថាចាប់វាបានឬក៏មិនបាននៅពេលដែលវាចូលមកដល់ទីតាំងកន្លែងដែលវាត្រូវស៊ីកូនគូនោះពួកគាត់ក៏នាំគ្នាទាញខ្សែបង្ហូតអួននោះយកតែម្ដងនៅពេលនោះគឺថាពិតជាជាប់ខ្លួនវាមែនចំណែកអ្នកដែលកាន់កំភ្លើងក៏បានកាន់រះបាញ់យកអ្នកខ្លះរះពីលើដើមឈើមកលសុបប៉ាំងគាត់ថាឡើងរង្គើព្រៃឯណោះប៉ុន្តែអ្វីដែលចម្លែកគឺគាត់ថាវារើខ្លាំងណាស់អ្នកដែលកាន់កំភ្លើងបាញ់ឡើងពេញនឹងប៉ុន្តែដូចជាអត់ទៅវាសោះវារើខ្លាំងណាស់បាក់ព្រៃនៅក្នុងតំបន់នោះឡើងរៀបដូចកទេលបន្ទាប់មកវាស្រាប់តែហក់មករកពួកគាត់សំណាងណាស់ដែលគាត់គេចទាន់រួចក៏ផ្លយចូលទៅក្នុងទឹកទៅថែមទាំងជាប់សាច់អួនជាប់នៅលើខ្លួនវាទៀតផងនិយាយទៅគាត់ថាវាធំណាស់ភ្នែកឡងក្រហមឆ្អិនឆ្អៅចុះមិនដែលឃើញក្រពើណាធំដល់ថ្នាក់នឹងនោះទេសម្រាប់ពូដែលកាន់កំភ្លើងវិញគឺថាគាត់បាញ់ឡើងអស់គ្រាប់ពីបងគឺគាត់បាញ់រះយកតែម្ដងក្រពើនោះមិនមែនវាមិនត្រូវគ្រាប់នោះទេប៉ុន្តែដោយសារតែស្បែកវាក្រាស់វាមិនតន់ងាប់ភ្លាមអីអញ្ចឹងទៅប៉ុន្តែគាត់ឃើញថានៅលើខ្លួនរបស់វាគឺមានរបួសខ្លះហើយបើកលេចទៅមើលអ្នកកាន់ស្នោវិញគឺគ្មានបានចាក់វាសំបីតែបន្តិចគ្រាន់តែវាចូលមកគឺវាមានភាពរហ័សរហួនឡើងលឿនតែម្ដងសំបីតែអ្នកកាន់ភ្លើងសឹងតែបាញ់មិនទាន់សម្រាប់អ្នកដែលកាន់ខ្សែចាប់អួននោះវិញគឺគ្មាននរណាចាប់វាជាប់នោះទេដោយគាត់និយាយអញ្ចឹងគឺដោយសារតែយើងមិនដឹងថាទំហំវាប៉ុណ្ណាឲ្យពិតប្រាកដគាត់រៀបចំនេះគឺរៀបចំស្មានតែប៉ុណ្ណោះនៅពេលដែលវាវាយប្រហារទើបដឹងថាម៉ែហើយគឺធំយកតែមែនតែនធំជាងការស្មានរបស់គាត់ទៀតឯណោះសម្រាប់អ្នកដែលនៅលើដើមឈើក៏នាំគ្នាចុះមកគ្រប់គ្នាបន្ទាប់មកក៏ឡើងទូកដេញតាមគាត់ថាគឺត្រូវតែដេញតាមសម្រាប់វាឲ្យបានព្រោះมันអាចបណ្ដោយវាឲ្យរស់ទៀតនោះទេហើយហេតុអ្វីបានជាគាត់អាចដឹងតម្រុយវាបែបនេះគឺដោយសារតែតសៃអួនជាប់នៅលើខ្លួនវានោះហើយដោយបងប្អូនបានដឹងស្រាប់ហើយសាច់អួនគឺវាមានប៉ោលដែលអាចអណ្ដែតនៅលើទឹកបានដូច្នេះនៅពេលដែលវារត់ទៅគឺវាជាប់ជាមួយនឹងសាច់អួននោះឯងពេលនោះលបឿនរបស់វាគឺពិតជាលឿនខ្លាំងណាស់បុកផ្សំជាមួយនឹងទំហំដ៏ធំរបស់វាផងពួកគាត់បើកទូកឡើងសំពងទឹកពេញនឹងសម្រាប់ក្រពើនោះវិញវាដូចជាដឹងថាមានគេដេញតាមវាអញ្ចឹងវាបោយ៉ាងលឿនសំដៅទៅរកទីតាំងកន្លែងមួយមើលទៅប្រហែលជាសម្បុករបស់វាផងក៏អាចថាបានចំណែកពួកគាត់ដែលនៅលើទូកវិញគឺមានវត្តមាននៅលើទូកទាំងអស់ម្នាក់គឺកាន់ស្នកាន់កំភ្លើងអីអញ្ចឹងទៅព្រោះកំភ្លើងរបស់ពួកគាត់ខ្លះគឺនៅមានគ្រាប់ខ្លះនៅឡើយនោះទេគឺមិនទាន់បាញ់អស់ឡើយអ្នកខ្លះក៏បាញ់អស់អីអញ្ចឹងទៅប៉ុន្តែក៏ត្រូវបានផ្លាស់ប្ដូរគ្រាប់គ្នាវិញលោកពូម្នាក់ដែលគាត់ធ្លាប់និយាយអួតទៅកាន់អ៊ំលុនអ៊ំខួននោះគាត់និយាយថាខ្ញុំបាញ់ត្រូវហើយគឺឡើងអស់គ្រាប់ពីបងអាលេងបងមើលទៅនេះចំណែកឯអ្នកបើកទូកវិញគឺដឹងតែពីដំឡើងម៉ាស៊ីនធ្វើយ៉ាងណាឲ្យទាន់វាគាត់ថាឡើងសំពងទឹកពេញនឹងឯណោះសឹងតែមិនទាន់វាផងចុះវាលឿនអីក៏លឿនយ៉ាងនេះនៅពេលដែលគាត់ជិះទូកដេញតាមវាទៅក៏ឃើញថាវាបោសំដៅទៅរកតែទីតាំងព្រៃតែប៉ុណ្ណោះគាត់ថាវាលឿនខ្លាំងណាស់ថែមទាំងមិនហើបឲ្យយើងបានបាញ់វាទៀតផងគឺឃើញតែប៉ោលរបស់អួនតែប៉ុណ្ណោះជាប់នៅលើខ្លួនរបស់វាទើបធ្វើឲ្យយើងដេញតាមសឹងតែទាន់វាបែបនេះប៉ុន្តែគាត់ថាវាអត់ហើបខ្លួនឲ្យយើងបាញ់វាទាល់តែសោះលោកគាត់ដេញតាមចេះតែឆ្ងាយទៅគាត់ថាក្រពើនោះវាមិនចូលព្រៃណាដែលនៅក្បែរនេះទាល់តែសោះវាចេះតែហែទៅមុខរហូតចំណែកពួកគាត់គឺថាបើកទូកយ៉ាងលឿនសំដៅទៅរកវាចំណែកវាដូចជាដឹងថាពួកគាត់កំពុងតែដេញតាមវាអញ្ចឹងបើនិយាយពីពូបលីដែលគាត់នៅលើទូកនោះដែរគាត់ចេះតែតម្រង់កំភ្លើងចាំបាញ់ក្រពើនោះរហូតប៉ុន្តែគាត់ថាវាអត់ហើបឲ្យគាត់បាញ់តតែសោះឃើញតែប៉ោដែលជាប់ជាមួយនឹងសាច់អួនរត់បោទឹកឡើងបាចទឹកសសាចនិយាយទៅអំឡុងពេលនោះគាត់គ្មានមធ្យោបាយណា
អាចចាប់វាបានក្រៅតែពីដេញទូតាមវានោះទេគាត់ថាបើសិនជាវាចូលទៅក្នុងព្រៃតំបន់ណាមួយគាត់អាចនឹងដឹងរួចក៏យកមនុស្សមកពាត់ឬក៏វាអាចជាប់ជាមួយនឹងសាច់អួននៅលើដើមឈើអីអញ្ចឹងទៅប៉ុន្តែក្រពើនេះវាដូចជាឆ្លាតខ្លាំងណាស់វាមិនចូលក្នុងព្រៃណាផ្ដេសផ្ដាសឡើយដូចជាដឹងថាសាច់អួនដែលជាប់ជាមួយនឹងវានេះអាចជាប់ជំពាក់ជាមួយនឹងមែកឈើដើមឈើអីអញ្ចឹងទៅវាគឺហាយយ៉ាងលឿនសម្ដៅទៅរកព្រៃមួយគាត់ថាព្រៃនោះគាត់មើលពីចម្ងាយឃើញប្លង់នោះទេបើនិយាយពីចម្ងាយផ្លូវដែលគាត់ដាក់ធ្នាក់វាអំបញ្ញមិញមើលពីទីតាំងដែលគាត់កំពុងតែដេញវានេះដូចជាឆ្ងាយគួរសមដែរពួកគាត់នៅតែបន្តបើកណូតដេញតាមវាដដែលលុះមួយសន្ទុះស្រាប់តែវាទៅដល់ព្រៃនោះមែនព្រៃនោះវាមិនមែនជាព្រៃដែនកោះអីនោះទេវាគឺជាដីទួលដែលមានដីជាប់គ្នារហូតអីអញ្ចឹងទៅនៅពេលដែលទៅចូលដល់ក្នុងតំបន់ព្រៃនោះនាយយុទ្ធនិងមិត្តភ័ក្តិរបស់គេស្រាប់តែលន់មាត់ថាតំបន់នេះគឺជាវត្តចាស់តើចុះវារស់នៅក្នុងតំបន់នឹងតាំងពីកាលបន្ទាប់មកគាត់ថាស្រាប់តែបាត់វាពិតមែនដោយលិចជាមួយនឹងអាប៉ោលដែលជាប់ជាមួយនឹងសាច់អួនចូលទៅខាងក្នុងនោះទៀតផងគឺចូលទៅក្នុងព្រៃនោះវាមានលក្ខណៈដូចជាព្រៃរនាមអញ្ចឹងមានដុំព្រៃដប់រួចក៏មានផ្លូវចូលទៅខាងនោះដោយរលូនដូចជាស្នាមដែលវាចេញចូលតាំងតែពីអង្ការមកម្លេះពួកគាត់នៅពេលដែលដឹងថាវាគឺរស់នៅក្នុងតំបន់នេះហើយគាត់មិនមាត់នោះទេដោយដាក់កម្លាំងយាមជុំវិញនឹងតែម្ដងខ្លាចវាចេញវិញអីអញ្ចឹងទៅអ៊ំលុននិងអ៊ំខូនពេលនោះគាត់បាននិយាយប្រាប់ទៅកាន់ពូបលីថាតោះយើងគឺមានតែចូលទៅតាមវានោះទេព្រោះវាប្រហែលជាកំពុងតែមានរបួសបើសិនជាមិនប្រញាប់សម្លាប់វាទេវាប្រកាសជានៅតែបន្តគ្រោះថ្នាក់ទៅដល់អ្នកភូមិអញ្ចឹងពេលនោះលោកពូបលីក៏ថាតោះគឺមានតែទៅនឹងហើយប៉ុន្តែមិនដឹងធ្វើយ៉ាងម៉េចទេដោយសារតែមនុស្សមានតិចគឺមានតែទុកមនុស្សខ្លះឲ្យនៅយាមច្រកនេះចំណែកពួកគាត់គឺមានតែបើកទូកចូលតិចនឹងហើយគាត់ពេលនោះនិយាយមិនទាន់បានទាំងផុតពីមាត់ផងស្រាប់តែឮសំឡេងព្រីព្រុសបែកទឹកសំពងឡើងរង្គើទឹកពេញនឹងជាពិសេសកន្លែងដែលវាកំពុងតែរើនោះគាត់ថាឮសន្ធាប់ខ្លាំងណាស់មើលទៅវាកំពុងតែជាប់ជាមួយនឹងមែកឈើឬក៏ដើមឈើអ្វីម្យ៉ាងដែលតាក់ជាមួយនឹងសាច់អួននោះហើយបានជាបណ្ដោយឲ្យវារើយ៉ាងខ្លាំងបែបនេះគាត់ដោយមិនអង់យូរក៏ចាប់ផ្ដើមបញ្ឆេះទូកចូលទៅគឿមពេលនោះពូបលីគឺទុកនៅខាងក្រៅតែ2នាក់តែប៉ុណ្ណោះសល់ប៉ុន្មានគឺយកទៅទាំងអស់រួមជាមួយនឹងអ៊ំលួនអ៊ំខួននិងនាយយុទ្ធក៏ចូលទៅជាមួយដែរនៅពេលដែលគាត់បោទូកចូលទៅគឺថាគាត់ប្រុងប្រយ័ត្នខ្លាំងណាស់ខ្លាចវាយប្រហារអីអញ្ចឹងទៅលោកពូបលីដែលនៅសល់គ្រាប់ទាំងប៉ុន្មានគាត់ប្រុងជើងកាងនៅលើទូកតែម្ដងផ្លូវដែលចូលនោះគាត់ថាប្រៀបបានដូចជាប្រឡាយមួយអញ្ចឹងឡើងស្អាតចេះមិនដឹងថាវាចេញចូលតាំងតែពីអង្ការចំណែកឯដីទួលមួយនោះវាគឺជាដីទួលវត្តចាស់ប៉ុន្តែគេឈប់នៅតាំងតែពីយូរណាស់មកហើយវត្តនោះគាត់ថាគឺជាវត្តបុរាណនេះបើតាមសម្ដីលោកពូបលីដែលគាត់ជាអ្នកនៅស្រុកតំបន់នោះគាត់ស្គាល់គាត់និយាយប្រាប់ទៅកាន់អ៊ំលុននិងអ៊ំខួនលោកគាត់បោទូកគឿមគៀកទៅកន្លែងដែលវាកំពុងតែរើអំបញ្ញមិញនៅពេលដែលទៅដល់គាត់ឃើញថាគឺស្ងាត់ឡើងជ្រាបប៉ុន្តែសាច់អួនដែលជាប់ជាមួយនឹងខ្លួនវាតាមមកគឺឡើងរប៉ាត់រប៉ាយពេញនឹងគឺបាត់តែវត្តមានវានោះទេពួកគាត់ពេលនោះគាត់ប្រុងប្រយ័ត្នខ្លាំងណាស់អ្នកខ្លះក៏ឡើងទៅលើគោកបន្តិចព្រោះគាត់ថាគឺទៅដល់ដីទួលដីគោកនោះហើយប៉ុន្តែបែរជាគ្មានឃើញវត្តមានវារលីងពួកគាត់ពេលនោះភ្នែកគឺរំពៃខ្លាំងណាស់ខ្លាចតែវាយប្រហារនោះទេអំឡុងពេលនោះពួកគាត់ប្រុងប្រយ័ត្នខ្លាំងណាស់ភ្នែករំពៃរកមើលវាប៉ុន្តែក៏ខ្លាចថាវាយប្រហារមកកាន់គាត់ដែរប៉ុន្តែពេលនោះទឹកឡើងស្ងាត់ឲ្យជ្រាបដូចជាគ្មានអ្វីនៅក្រោមទឹកនឹងអញ្ចឹងពួកគាត់ពេលនោះមិនទាន់ហ៊ាននៅលើទូកនោះទេម្នាក់ឡើងទៅលើគោកអស់ហើយព្រោះនៅក្នុងទឹកគាត់ខ្លាចថាគ្មានសុវត្ថិភាពព្រោះវាបាត់នៅតំបន់នេះឯងពេលនោះគាត់សម្លឹងឃើញថាគឺមានឈាមតិចជាប់ទៅលើសាច់អួនដែលវាជាប់តាមខ្លួននេះវាមកដែរមើលទៅវាប្រកាសជាត្រូវរបួសច្បាស់ណាស់ចុះតើវាបាត់ទៅណា
អំឡុងពេលនោះអ៊ំលុននិងអ៊ំខួនគាត់ឲ្យជាយោបល់ថាយើងគួរតែទៅរកសាច់អួនដែរនៅក្បែរនេះយកមកពាត់វាឲ្យចិត្តខ្លាចវាលូនចេញវិញអីអញ្ចឹងទៅព្រោះថាបើសិនជាវានៅទីតាំងនេះពិតប្រកបមែនវាគឺប្រកាសជាកំពុងតែលាក់ខ្លួនហើយប៉ុន្តែយ៉ាងណាយើងកុំឲ្យវាចេញពីទីតាំងនេះឲ្យផុតឲ្យសោះបើចេញទៅគឺពិបាករកវាខ្លាំងណាស់ពេលនោះលោកពូបលីដែលនៅលើនោះគាត់ក៏បាននិយាយដែរថាត្រូវឲ្យក្មួយគឺមានតែធ្វើបែបនេះនោះទេព្រោះឥឡូវវាស្ងាត់ឡើងជ្រាបមិនដឹងថាវានៅទីតាំងណាឲ្យពិតប្រាកដនៅពេលដែលគាត់និយាយគ្នាចុះនិយាយគ្នាឡើងស្រាប់តែឮសំឡេងព្រុសនៅឯខាងមុខទៀតឯណោះមើលទៅដូចជាវានៅតំបន់នោះអញ្ចឹងពួកគាត់ក៏នាំគ្នារត់ទៅយ៉ាងលឿនព្រោះគាត់ទៅដល់ដីទួលហើយគាត់អត់ឡើងជិះទូកទៀតនោះទេព្រោះខ្លាចវាវាយប្រហាយអញ្ចឹងទៅនិយាយទៅបើសិនជាវាចង់ចេញទៅវិញគឺមានតែផ្លូវនេះមួយគត់ផ្លូវនោះប្រៀបបានដូចជាកូនប្រឡាយមួយអញ្ចឹងហើយតំបន់នេះកម្រមានមនុស្សមកដល់ខ្លាំងណាស់ព្រោះគេមិនសូវហ៊ានមកនោះទេព្រោះនេះគឺជាតំបន់វត្តចាស់បូទៅដោយតែព្រៃក្រាស់នោះទេជាពិសេសគួរឲ្យខ្លាចខ្លាំងណាស់ភាគច្រើនគេយកតែសាកសពឬក៏មនុស្សដែលត្រូវបូជាអីហ្នឹងគេមកបូជាតែតំបន់នេះតែប៉ុណ្ណោះព្រោះទីនេះគឺជាទីតាំងសក្ការៈបូជាតាំងតែពីដើមមកម្លេះនិយាយទៅគាត់ថាឆ្ងាយពីទីតាំងនេះប្រហែលជា 3-400 ម៉ែត្រគឺសុទ្ធតែភ្នោខ្មោចនិងកន្លែងបូជាសពទាំងអស់ពួកគាត់ទាំងអស់គ្នាពេលនោះនៅពេលដែលគាត់លបទៅដល់ទីតាំងដែររង្គើទឹកអំបញ្ញមិញស្រាប់តែស្ងាត់ជ្រាបឡើងវិញពេលនោះគាត់ក៏ឃើញថាគឺមានសាច់អួនជាប់នៅលើមែកឈើនោះមួយទៀតហើយអញ្ចឹងបានន័យថាសាច់អួនដែលជាប់នៅលើខ្លួនវាមិនទាន់អស់ទាំងស្រុងនោះទេអញ្ចឹងតើបានជាវារង្គើទឹកនៅកន្លែងនេះអញ្ចឹងបានជាគាត់រកនៅកន្លែងនោះមិនឃើញវាលូនមកទីនេះតាំងតែពីអង្កាលបន្ទាប់មកគាត់ក៏ប្រុងប្រយ័ត្នជាងមុនកំភ្លើងដែលនៅក្នុងដៃពូបលីទាំងអស់គឺចាំតែបាញ់នោះទេលុះពេលដែលគាត់លបទៅដល់ទីតាំងនោះក៏ឃើញថាគឺមានរុនមួយរុននោះគឺធំសម្បើមខ្លាំងណាស់មិនដឹងថាចូលទៅជ្រៅកម្រិតណានោះទេម្នាក់មិនទាន់មានអ្នកណាហ៊ានចូលទៅខាងក្នុងនោះឡើយពេលនោះអ៊ំលូនអ៊ំគួនរួមជាមួយនឹងពូទាំងអស់សន្និដ្ឋានថាច្បាស់ណាស់វាគឺរស់នៅក្នុងរុននោះហើយជាពិសេសវាលាក់ខ្លួននៅទីនេះតែម្ដងប៉ុន្តែមិនដឹងថាតាំងតែពីអង្កាលមកព្រោះក្រពើនេះសម្រាប់មនុស្សអស់ច្រើនណាស់ឡើងពី3ភូមិជាប់គ្នានៅក្នុងតំបន់នេះឯណោះអ៊ំលុនពេលនោះគាត់និយាយថាតោះបងឥឡូវយើងដឹងថាវានៅកន្លែងណាពិតប្រាកដហើយយើងទៅរកសាច់អួនឲ្យបានច្រើនសិនយកមកពាត់ទីតាំងនេះបើសិនជាយើងចូលទៅបាញ់វាឆាវខ្លាចវារត់រួចម្ដងទៀតហើយពិបាកតាមវាឥឡូវយើងទៅរកសាច់អួនសិនបងពេលនោះពួកគាត់ទាំងអស់គ្នាក៏នាំគ្នាឯកភាពប៉ុន្តែមិនទៅទាំងអស់នោះទេគឺទៅតែមួយចំនួនទូចតែប៉ុណ្ណោះសល់ប៉ុន្មានគឺនៅទីតាំងនេះខ្លាចវាលូនចេញវិញអីអញ្ចឹងទៅពេលនោះពូបលី2នាក់រួមជាមួយនឹងអ៊ំលុនអ៊ំខួនគាត់នៅអង្គុយចាំនៅទីនេះសល់ប៉ុន្មាននាយុទ្ធរួមជាមួយនឹងពូបលីផ្សេងគាត់ចេញទៅខាងក្រៅប៉ុន្តែពេលនោះអ៊ំលុនគាត់និយាយថាមិនចាំបាច់បញ្ឆេះម៉ាស៊ីនទេបងស្ងាត់ទៅខ្លាចវាដឹងខ្លួនពួកគាត់ក៏ធ្វើតាមរួចក៏បទូកស្ងាត់ចេញទៅពួកគាត់មុននឹងចេញទៅអ៊ំលុនអ៊ំខួនគាត់និយាយថាបងទុកកំភ្លើងនៅទីនេះពីដើមទៀតទៅទុកឲ្យខ្ញុំចាំបាញ់វាពីដើមខ្លាចមិនគ្រាន់ណាបងពេលនោះពូបលីម្នាក់ដែលគាត់អួតថាគាត់បាញ់ត្រូវក្រពើនោះមុនគេគាត់និយាយថាចុះក្មួយឯងចេះបាញ់កំភ្លើងអត់អ៊ំលុននិងអ៊ំខួនគាត់ថាគាត់ចេះតើមិនអីទេបងខ្ញុំចេះបាញ់មានតែពីដើមបែបនេះខ្លាចបាញ់អត់ទាន់វាឮបែបនេះពូបលីនោះគាត់ពិតជាទុកពិតមែនរួចក៏បទូចេញស្ងាត់ទៅចំណែកឯពួកគាត់ទាំង4នាក់គឺនៅអង្គុយចាំនៅនឹងមុខនេះគាត់ថាមិនហ៊ានព្រិចភ្នែកនោះទេខ្លាចវាលូនចេញអីអញ្ចឹងទៅសូម្បីតែពិភាក្សាគ្នាគាត់ក៏ពិភាក្សាគ្នាយ៉ាងស្ងាត់ស្ងៀមដែរអ៊ំខួនពេលនោះគាត់ក៏សួរទៅកាត់អ៊ំលុនថាអាលុនឯងសាកសមាធិមើលវាសិនមើលចង់ដឹងថាតើវានៅក្នុងនឹងមែនឬក៏មិនមែនអញមើលទៅតំបន់នេះដូចជាមិនសូវល្អសោះហាដូចជាសម្បូរទៅដោយចំហាយព្រាយតើនេះអញថាក្រពើនឹងដូចជាមិនមែនក្រពើធម្មតាទេអ៊ំលុន
ក៏បំរុងតែនឹងសមាធិមើលទៅហើយពេលនោះគាត់ក៏បានសួរទៅកាន់ពូពលីទាំងពីរនោះថាលោកពូស្គាល់តំបន់នេះច្បាស់លាស់តើព្រៃនេះហៅព្រៃអីហើយតំបន់នេះតើជាតំបន់អីទៅលោកពូឬលោកពូនិយាយប្រាប់ខ្ញុំលហៀងថានេះគឺជាវត្តចាស់លោកពូពលីពីរនាក់នោះគាត់និយាយថាត្រូវឲ្យក្មួយតំបន់នេះគឺជាវត្តចាស់គឺមានតាំងតែពីបរមរានមកម្លេះហើយនៅលើទួលនោះឆ្ងាយពីទីតាំងនេះប្រហែលជា 4-500 ម៉ែត្រគឺមានតែភ្នោខ្មោចនិងតំបន់គេកប់ខ្មោចទេណាក្មួយពេលនោះអំខួនគាត់ថាចុះវត្តនៅតំបន់ណាលោកពូគាត់ក៏ចង្អុលទៅខាងលើគាត់ពីនោះគាត់មើលទៅអត់មានឃើញអីនោះទេគឺមានតែដើមឈើឡើងអុបស្ទ្រុបតែប៉ុណ្ណោះប៉ុន្តែលោកពូម្នាក់នោះគាត់និយាយថាវត្តនឹងគឺនៅខាងលើនឹងហើយក្មួយគឺគ្មានវត្តធំអីនោះទេគឺមានតែវិហារឈើបាក់បែកតាំងតែពីយូរមកម្លេះហើយវិហារនោះគឺបាក់បែកអស់ហើយក្មួយគ្មានព្រះគ្មានអីនៅទីនោះទេនៅសល់តែបល្ល័ង្កចាស់មួយតែប៉ុណ្ណោះអ៊ំលុនគាត់ឮបែបនេះគាត់និយាយថាអញ្ចឹងទេណាលោកពូមិនអីទេឥឡូវខ្ញុំសាកសមាធិមើលបន្តិចសិនចង់ដឹងថាក្រពើនោះតើជាក្រពើអីពិតប្រាកដម្ដេចបានជាបាញ់វាត្រូវហើយវាទៅជាអត់ងាប់បែបនេះចំណែកឯលោកពូបលីគាត់បានត្រឹមតែធ្វើមុខឆ្ងល់របៀបថាម្ដេចបានជាគាត់ត្រូវទៅសមាធិអីអញ្ចឹងទៅនិយាយទៅគាត់មិនទាន់ដឹងពីសមត្ថភាពពិតរបស់អ៊ំលុននិងអ៊ំខូននោះទេថាគាត់ទាំងពីរនាក់នេះគឺជាគ្រូអាគមពីនោះគាត់ឃើញត្រឹមតែអ៊ំលុនអ៊ំខូនមានស័ក្តិតែប៉ុណ្ណោះប៉ុន្តែមិនដឹងថាអ៊ំលុនអ៊ំខូននេះគឺជាគ្រូអាគមដ៏សែនខ្លាំងឡើយប៉ុន្តែគាត់ក៏មិនបានមកអីដែរគាត់នៅអង្គុយចាំមើលជាធម្មតាចំណែកអ៊ំលុនគឺគាត់កំពុងតែអង្គុយពេនភ្នែនសមាធិនោះឯងមួយសន្ទុះក្រោយមកអ៊ំលុនស្រាប់តែគាត់ដឹងខ្លួនឡើងវិញអ៊ំខូនពេលនោះគាត់សួរថាយ៉ាងម៉េចហើយអ៊ំលុនគាត់ដកដង្ហើមធំបន្តិចគឺរួចគាត់និយាយប្រាប់ខ្សឹបថាយប់នេះហើយនឹងអញដឹងតែមានការងារធ្វើទៀតហើយវើយចឹងតើបានជាបាញ់វាមិនងាប់អានេះវាមានព្រាយកាន់លោកពូបលីដែលគាត់នៅkiaនោះគាត់ក៏រង្កិលខ្លួនតិចមកសួរទៅកាន់អ៊ំលុនថាយ៉ាងម៉េចហើយក្មួយតើបានឃើញអីខ្លះហើយពេលនោះអ៊ំលុនគាត់និយាយប្រាប់ត្រង់តែម្ដងគាត់បាននិយាយមកថាលោកពូក្រពើនេះគឺមានព្រាយកាន់ហើយព្រាយគឺជាព្រាយបាតបល្ល័ង្កនោះទៀតផងគឺជាព្រាយដែលលាក់ខ្លួនក្រោមបល្ល័ង្កព្រះនោះហើយអញ្ចឹងបានជាក្រពើនោះវាខ្លាំងបែបនេះថែមទាំងបាញ់វាអត់ងាប់ទៀតផងហើយវាគឺនៅក្នុងរោងនោះហើយលោកពូអ៊ំលុនអ៊ំខួននៅពេលដែលគាត់ដឹងពីសាវតាវាបែបនេះគាត់អត់មកនោះទេព្រោះគាត់ដឹងហើយថាក្រពើដែលមានព្រាយកាន់បែបនេះប្រកាសជាបាញ់វាមិនងាប់ឡើយតួតែកំចាប់ព្រាយដែលកាន់វានោះសិនលុះមួយសន្ទុះស្រាប់តែឮសំឡេងទូកជាច្រើនគាត់ថាច្រើនខ្លាំងណាស់បលមកខាងក្រៅឯណោះបន្ទាប់មកស្រាប់តែមានអ្នកចែវទូកចូលមកខាងក្នុងពេលដែលក្រឡេកមើលទៅក៏ឃើញថាគឺជាវត្តមានរបស់លោកពូបលីនិងនាយុទ្ធដែលត្រូវជាមិត្តភក្តិរបស់គាត់នេះឯងណែឯមនុស្សដទៃទៀតគឺជាបងប្អូនអ្នកភូមិដែលគាត់នៅក្នុងតំបន់មិនឆ្ងាយពីទីតាំងនេះប៉ុន្មានបន្ទាប់មកពួកគាត់ក៏ចាប់ផ្ដើមរាយសាច់អួនឡើងពេញទីកន្លែងនេះតែម្ដងគាត់ថាបើវាចេញទៅច្រកណាក៏មិនផុតដែរគឺត្រូវតែឆ្លងកាត់សាច់អួននោះសិនជាពិសេសគាត់បានឲ្យបងប្អូនអ្នកភូមិពន្រាយសាច់អួននៅឯខាងមុខនោះមួយជាន់ទៀតនិយាយទៅមានរហូតដល់2ជាន់ឯណោះបើសិនជាវាឆ្លងកាត់មួយជាន់នេះផុតវាក៏ទៅជាប់ជាមួយនឹងមួយជាន់នោះដែរហើយនៅក្នុងពេលនោះគឺបងប្អូនអ្នកភូមិមកច្រើនខ្លាំងណាស់សុទ្ធតែជិះទូកមកម្នាក់1ម្នាក់2ម្នាក់3អីអញ្ចឹងទៅគឺមកជួយគ្នាម្នាក់ម្ដាយមួយជើងនោះឯងដោយសារតែដឹងថាវាត្រូវរបួសហើយវាសង្ងំនៅទីនេះហើយគឺធ្វើយ៉ាងណាត្រូវតែសម្លាប់វាឲ្យបាននៅក្នុងពេលនោះគាត់ថាមេឃគឺចាប់ដើមងងឹតម្ដងបន្តិចហើយម៉ោងគឺវាចូលម៉ោង5ល្ងាចបាត់ទៅហើយប៉ុន្តែមិនមែនជាបញ្ហានោះទេព្រោះបងប្អូនអ្នកភូមិគាត់ដាក់ពិលមកទាំងអស់គាត់ថាយប់នេះត្រូវតែយាមវានៅទីតាំងនេះតែម្ដងបើវាមិនចេញគឺដឹងតែចូលទៅសម្លាប់វាចូលក្នុងរូងនោះតែម្ដងនេះបើតាមសម្ដីរបស់លោកពូបលីរួមជាមួយនឹងបងប្អូនអ្នកភូមិនិងបងប្អូនខ្លះដែលគាត់មានសាច់ញាតិស្លាប់ដោយសារតែក្រពើនេះបន្ទាប់ពីបងប្អូនអ្នកភូមិគាត់ជួយគ្នាម្នាក់មួយដៃមួយជើងយកអួនដាក់ព័ទ្ធជុំវិញទីតាំងនោះឡើងពីកន្លែងរួចរាល់ហើយ
មួយចំនួនគាត់នាំគ្នាមកអង្គុយចាំនៅឯតំបន់មាត់រួងវានេះចំណែកឯមួយចំនួនទៀតនៅចាំឯខាងមុខឯណោះបើសិនជាវារួចពីនេះទៅក៏មានអ្នកនោះគេចាំទទួលវាដែរសម្រាប់អ៊ំលុនអ៊ំខួនរួមជាមួយនឹងនាយយុទ្ធអំឡុងពេលនោះអ្នកដែលស្គាល់ច្បាស់ជាងគេស្គាល់តែនាយយុទ្ធនោះទេព្រោះនាយយុទ្ធគេក៏ល្បីឈ្មោះមិនអត់ណាស់ដែរនៅក្នុងតំបន់នោះគេស្គាល់ថានាយយុទ្ធនេះគឺជាគ្រូអាគមបងប្អូនអ្នកភូមិមួយចំនួនដែលដឹងថានាយយុទ្ធគេជាគ្រូអាគមម្នាក់ក៏បានមកសួរនាយយុទ្ធសឹងតែគ្រប់គ្នាថាតើយើងត្រូវតែចូលសម្លាប់វានៅក្នុងនឹងឬក៏ត្រូវធ្វើយ៉ាងម៉េចទៅក្មួយហើយតើវាត្រូវរបួសខ្លះហើយឬនៅព្រោះអ៊ំឮពូលីខនប្រាប់ថាគាត់បានបាញ់វាត្រូវរបួសច្រើនកន្លែងណាស់ពូលីខននេះគឺជាពូប៉ូលីសដែលតែងតែអួតក្តែងអំឡុងពេលដែលគាត់ថាគាត់បាញ់ត្រូវក្រពើនោះគឺជាពូប៉ូលីសដែលនិយាយអួតទៅកាន់អ៊ំលុនអ៊ំខួននោះឯងតែធាតុពិតគឺគេបាញ់សម្រុកមកក្រពើនេះសឹងតែគ្រប់គ្នាទាំងអស់ប៉ុន្តែគាត់អួតយកតែខ្លួននិយាយទៅគឺគេដឹងចរិតគាត់អស់ទៅហើយគេមិនបានប្រកាន់គាត់នោះទេគឺគាត់តែប៉ុណ្ណឹងអ្នកនៅក្នុងតំបន់នោះគេស្គាល់គាត់តើនាយយុទ្ធគេបាននិយាយថាត្រូវរបួសខ្លះហើយអ៊ំត្រូវរបួសខ្លះហើយឥឡូវវាសងំនៅក្នុងនោះលោកអ៊ំប្រុសម្នាក់ដែលគាត់សួរនោះគាត់ថាចុះឥឡូវតើយើងធ្វើយ៉ាងម៉េចគួរតែចូលទៅសម្លាប់វានៅក្នុងនឹងឬក៏ធ្វើយ៉ាងម៉េចទៅក្មួយនាយយុទ្ធពេលនោះគេនិយាយថាចាំមើលខ្ញុំពិភាក្សាគ្នាជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំសិនណាអ៊ំតើត្រូវដោះស្រាយយ៉ាងម៉េចទៀតអ៊ំប្រុសពេលនោះគាត់ក៏ងាកទៅមើលមុខអ៊ំលុននិងអ៊ំខួនរួចក៏សួរថាក្មួយមែនដែលត្រូវជាមិត្តភ័ក្តិរបស់នាយយុទ្ធអ៊ំលុននិងអ៊ំខួនគាត់ឮបែបនេះគាត់ឆ្លើយព្រមគ្នាតែម្ដងថាបាទគឺខ្ញុំនឹងហើយគឺជាមិត្តភ័ក្តិរបស់យុទ្ធហើយអ៊ំប្រុសក៏និយាយថាប្រហែលជាគ្រូអាគមហើយមើលទៅព្រោះយុទ្ធគេជាគ្រូម្នាក់នៅក្នុងតំបន់នេះដែរហើយចុះក្មួយមកតាំងតែពីខេត្តណាអ៊ំលុននិងអ៊ំខួនគាត់បំរុងតែនឹងរៀបរាប់ប្រាប់ទៅកាន់អ៊ំប្រុសទៅហើយស្រាប់តែឮសំឡេងក្តៀងនៅឯខាងក្នុងរូងឯណោះពួកគាត់ក៏នាំគ្នាឈប់ជជែកសិនរួចក៏នាំគ្នាបញ្ចាំងពិលទៅមើលក្នុងតំបន់នោះចំណែកកំភ្លើងគឺភ្ជុងទៅក្នុងរន្ធនោះដោយមិនព្រិចភ្នែកនោះទេឲ្យតែចេញមកគឺដឹងតែបាញ់យកតែម្ដងអ៊ំលុននិងអ៊ំខួនពេលនោះគាត់ក៏បាននិយាយប្រាប់ទៅកាន់អ៊ំនិងពូប៉ូលីសដែរថាក្រពើនេះគឺវាមិនចេញពីក្នុងរោងនេះវិញទេនៅក្នុងយប់នេះតើតែកំចាប់ព្រាយដែលបញ្ជាវានៅលើក្បាលនោះសិនទើបអាចសម្លាប់វាបានពូប៉ូលីសរួមជាមួយនឹងបងប្អូនអ្នកភូមិដែលនៅក្នុងចំណោមនោះពួកគាត់ក៏ចាំស្ដាប់គាត់សឹងតែគ្រប់គ្នារួចសួរថាចុះឥឡូវតើធ្វើយ៉ាងម៉េចទៅក្មួយហើយហេតុអីបានជាបាញ់ក្រពើនោះត្រូវហើយនៅតែមិនងាប់ទៀតអ៊ំលុននិងអ៊ំខួនគាត់និយាយថាដោយសារតែក្រពើនោះគឺវាមានព្រាយកាន់ហើយគឺជាព្រាយបាតបលាំងទៀតផងណាអ៊ំពួកគាត់ទាំងអស់គ្នាក៏នាំគ្នាបើកភ្នែកធំអញ្ចឹងតើបានជាឃើញវាភ្នែកពណ៌ក្រហមនិងកាចសម្បើមណាស់សាច់រឿងជាបន្តបន្ទាប់សូមបងប្អូនរងចាំភាគបន្តណាបងប្អូនណាដោយសារតែសាច់រឿងគឺជិតចប់ហើយប៉ុន្តែវារៀងវែងនីតិបន្តិចទើបបានជាប្អូនសម្រាប់ចិត្តថានឹងសម្រាយម្ដងទៀតតែម្ដងទៅគឺចេញក្នុងវគ្គ4សង្ឃឹមថាបងប្អូនអធិស្ឋានហើយប្អូននឹងព្យាយាមបញ្ចេញសាច់រឿងនឹងឲ្យអស់ហើយឲ្យឆាប់ទាន់ពេលវេលាដែលបងប្អូនកំពុងតែចង់ស្ដាប់សូមអភ័យទោសមែនទែនណាបងប្អូនណាសូមចាំបន្តិចទៅប្អូននឹងបង្ហើយសាច់រឿងនេះក្នុងពេលវេលានៅខាងមុខដោយមិនឲ្យបងប្អូនរងចាំយូរទៀតនោះទេដោយតែបងប្អូនបានស្ដាប់សាច់រឿងរបស់ប្អូនអញ្ចឹងវារៀងវែងបន្តិចប៉ុន្តែវគ្គក្រោយនេះគឺជាវគ្គរន្ធត់ហើយចំណាយពេលវេលានៃការសម្រាយអាចនឹងយូរនាទីទៀតផងព្រោះវាវែងទៅខាងមុខព្រោះក្រពើនេះមិនមែនជាក្រពើធម្មតាទេគឺកើតចេញមកពីព្រាយក្រពើដែលរស់ក្រោមបាតបល្ល័ង្កព្រះបងប្អូនខ្លះប្រកាសជាស្គាល់ហើយបល្ល័ង្កព្រះតើវាមានន័យថាយ៉ាងម៉េចហើយព្រាយដែលអាចនៅក្នុងបល្ល័ង្កនោះបានតើវាកាចដល់កម្រិតណាទៅអញ្ចឹងហើយបានជាប្អូនសម្រេចចិត្តថានឹងចេញក្នុងវគ្គ4តែម្ដងទៅបើសរុបនីតិចូលគ្នាអាចចូលដល់1ម៉ោងជាងឯណោះទម្រាំតែចប់វគ្គ3នេះអញ្ចឹងសម្រេចចិត្តថាចូលវគ្គ4តែម្ដងទៅសូមអធិស្ឋានមែនតើណាបងប្អូនណាប្អូនសូមសន្យាថានឹងឆាប់បញ្ចប់សាច់រឿងនេះដោយសារតែប្អូនឈឺទេទើបបានជាយឺតយ៉ាវសាច់រឿងទៅកាន់បងប្អូនបែបនេះដោយសារតែប្អូនឈឺតែប៉ុណ្ណោះ